បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងពានរង្វាន់សម្ដេចជូហ៊ុនសែនវគ្គប្រកាសផ្ដាច់រដ្ឋនិងចាប់ផ្ដើមប្រកួតនារីសិលនេះនៅពហុកីឡាដ្ឋានជាតិពានរង្វាន់បាល់ទាត់សម្ដេចជូហ៊ុនសែនរដូវកាលទី12នឹងធ្វើការប្រកួតវគ្គប្រកាសផ្ដាច់រដ្ឋនាចុងសប្ដាហ៍នេះហើយដើម្បីប្រជែងកៅអីវគ្គប្រដាច់ប្រត់ដែលក្រុងនឹងធ្វើឡើងនៅថ្ងៃទី6ខែតុលាឆ្នាំ2018ខាងមុខនេះចាំមើលតើតើក្រុមណានឹងខ្លាចជាបេក្ខភាពប្រជែងជើងឯកពានរង្វាន់ប្រើប្រាស់កីឡាករក្នុងស្រុកនៅវគ្គប្រដាច់ប្រត់នោះសម្រាប់កម្មវិធីប្រកួតគឺធ្វើឡើង2ថ្ងៃខុសគ្នាដោយនៅថ្ងៃទី1ខែកញ្ញាគឺក្រុមណាហ្កាវលនឹងត្រូវជួបក្រុមក្រសួងការពារជាតិបន្ទាប់មកទើបក្រុមអគ្គស្នងការដ្ឋាននគរបាលជាតិត្រូវជួបក្រុមអង្គរ Tiger នៅថ្ងៃទី2ខែកញ្ញានៅវេលាម៉ោង 6:30 នាទីល្ងាចដូចគ្នានៅលើទីលានពហុកីឡាដ្ឋានជាតិតែមួយគត់ការប្រកួតនេះក៏មានលក់សម្បត្តិចូលរួមទស្សនាផងដែរដោយសម្បត្តិមានតម្លៃ 5,000 រៀលនិងតម្លៃ 3,000 រៀលចំពោះរូបមុនប្រកួតវិញគឺធ្វើឡើងតែមួយជើងតែប៉ុណ្ណោះដោយក្រុមឈ្នះនឹងឡើងទៅវគ្គផ្ដាច់ព្រាត់គឺដែលក្រុមចាញ់នឹងទទួលបានចំណាត់ថ្នាក់លេខ3ស្ទួនតែម្ដងដោយឆ្លងកាត់ការប្រកួតប្រជែងដោយសពមួយដងឡើយពលគឺប្រកួតកំណត់យកតែក្រុមជើងឯកតែប៉ុណ្ណោះយ៉ាងណាមិញតំណាងក្រុមខ្លាំងទាំង4សុទ្ធតែបានអះអាងថាបានត្រៀមខ្លួនរួចរាល់ជាស្រេចហើយសម្រាប់ការប្រកួតវគ្គដ៏សំខាន់នេះហើយក៏បានចាត់ទុកជាការប្រកួតដ៏តានតឹងផងដែរព្រោះការប្រកួតធ្វើឡើងតែមួយជើងតែប៉ុណ្ណោះបាទក៏សូមបញ្ជាក់ជូនផងដែរថាវគ្គ4ក្រុមចុងក្រោយនេះគឺធ្វើការប្រកួតតែមួយជើងតែប៉ុណ្ណោះគឺដែលធ្វើឡើងនៅពហុកីឡាដ្ឋានជាតិអូឡាំពិកកម្ពុជាគណៈដែលក្រុមឈ្នះនឹងឡើងទៅវគ្គផ្ដាច់ព្រាត់និងក្រុមដែលចាញ់គឺទទួលបានចំណាត់ថ្នាក់លេខ3ស្ទួនតែម្ដងដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Sephom Technology